ប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀរ សេឡែនស្គីជឿជាក់ក្នុងចិត្តរបស់លោកថាការឈ្លានពានរបស់រុស្ស៊ីមកលើទឹកដីរបស់លោកអាចនឹងបញ្ចប់ភ្លាមបើប្រធានាធិបតីវ្លាឌីមៀរ ពូទីនគឺប្រធានាធិបតីរុស្ស៊ីទទួលមរណភាពនោះគឺសង្គ្រាមបិទបញ្ចប់ភ្លាមលោកវ៉ូឡូឌីមៀរ សេឡែនស្គីបានថ្លែងដូចនេះនៅក្នុងបទសម្ភាសន៍មួយនៅលើវេទិកាមួយដែលហៅថា Sunway នៅទីក្រុង Kyiv គឺជាមួយនឹងអ្នកឆ្លងឆ្លើយព័ត៌មាន Insider ដែលលោកបានបញ្ជាក់ថាសង្គ្រាមអាចបិទបញ្ចប់មែនឲ្យតែគេបិទបញ្ចប់អាយុជីវិតរបស់លោកពូទីនលោក Zelensky ថ្លែងថាអ្នកមើលទៅអ្នកណាជាអ្នកបញ្ឆេះសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនគឺមានតែបរិសុទ្ធម្នាក់នេះតែប៉ុណ្ណោះអ្នកមើលទៅអ្នកណាជាអ្នកកាន់អំណាចកម្ពូលខ្ពស់បំផុតនៅវិមានក្រំឡាំងគឺមានតែបរិសុទ្ធម្នាក់នេះតែប៉ុណ្ណោះអ្នកមើលទៅអំណាចដែលគេផ្ដល់ទៅឲ្យអ្នកនយោបាយនៅវិមានក្រំឡាំងគឺគ្មានអ្វីក្រៅពីលោកពូទីននោះទេសំបីតែសភាសំបីតែក្រុមប្រឹក្សាសន្តិសុខជាតិទាំងអស់គឺស្ថិតនៅក្រោមលោកពូទីនទាំងអស់លោកបញ្ជាក់ថាបើសង្គ្រាមបិទបញ្ចប់បានគឺវាច្បាស់ណាស់គ្មានលោកពូទីនកាន់អំណាចនោះទីលោកថារបបផ្ដាច់ការនៅទីក្រុងមូស្គូវាគ្រោះថ្នាក់ណាស់ដែលលោកប្រមាណថាវាមិនមែនគ្រោះថ្នាក់តែអ៊ុយក្រែនទេឥឡូវនេះវាកំពុងតែឈានទៅដល់គ្រោះថ្នាក់នៅលើពិភពលោកទាំងមូលទៀតផងលោកទទួលថាពួកប្រចាំប្រទេសគឺត្រូវតែស្វែងយល់អំពីសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនហើយត្រូវតែជួយអ៊ុយក្រែនដើម្បីឈ្នះសង្គ្រាមមួយនេះហើយបើអ៊ុយក្រែនឈ្នះសង្គ្រាមគឺអឺរ៉ុបក៏ឈ្នះសង្គ្រាមផងដែរលោកទទួលថារបបនៅទីក្រុងមូស្គូគឺនៅក្រោមបារាក់ខ្លាំងតែមួយគត់គឺវ្លាឌីមៀរ ពូទីននេះឯងលោកប្រៀបធៀបថានៅពេលដែលសាភៀតសូវៀតដួលរលំទៅគឺសង្គ្រាមត្រជាក់នៅលើពិភពលោកបិទបញ្ចប់ទាំងស្រុងមានមិនខុសនឹងលោកពូទីននោះទីបើលោកពូទីនទទួលមរណភាពឬត្រូវបានគេផ្ដួលរំលំភ្លាមនោះគឺការបិទបញ្ចប់សង្គ្រាមនៅអ៊ុយក្រែនក៏កើតមានផងដែរលោកបានទទួលជាថាពេលនេះទោះបីជាអ៊ុយក្រែនកំពុងតែមានព្រៀបលើសមរភូមិក៏ដោយក៏មិនប្រកាសថាអ៊ុយក្រែនដេញកងទ័ពរុស្ស៊ីចេញពីទឹកដីបានហើយបញ្ចប់សង្គ្រាមនោះទេព្រោះវាជាប្រទេសដែលមានព្រំដែនជាប់គ្នាមួយវិញទៀតលោកបញ្ជាក់ថារបបលោកពូទីនក៏មិនត្រូវបន្តទៀតនោះទេបើអ៊ុយក្រែនឈ្នះសង្គ្រាមគឺត្រូវតែបញ្ចប់របបរបស់លោកពូទីននៅវិមានក្រឹមឡាំងតែជាមួយគ្នានេះលោកបញ្ជាក់ថាលោកពូទីនមិនហ៊ានប្រើសង្គ្រាមនុយក្លេអ៊ែរវាប្រហារទៅលើទឹកដីអ៊ុយក្រែនឬទឹកដីណានោះទេនៅអឺរ៉ុបខាងកើតក៏ដោយគឺលោកពូទីនខ្លួនលោកផ្ទាល់ដឹងប្រកបណាស់របបរបស់លោកនឹងស្លាប់ភ្លាមដូច្នេះលោកមិនហ៊ានប្រើអាវុធប្រឡាយលោកនោះទេលោកថាការគម្រាមកំហែងរបស់លោកពូទីនដែលចង់បញ្ឆេះសង្គ្រាមនុយក្លេអ៊ែរនោះវាគ្រាន់តែជាមធ្យោបាយដើម្បីទប់ស្កាត់កុំឲ្យពួកប្រចាំប្រទេសផ្ដល់ជំនួយធនធ្ងន់មកឲ្យអ៊ុយក្រែនតែប៉ុណ្ណោះប្រធានាធិបតីរុស្ស៊ីបច្ចុប្បន្ននេះគឺលោកវ្លាឌីមៀរ ពូទីនអតីតមន្ត្រីជាន់ខ្ពស់បំផុតកាស៊ីបេនៃសហភាពសូវៀតបរិះនេះឡើងកាន់អំណាចរយៈពេលជិត20ឆ្នាំមកហើយរយៈពេលជិត20ឆ្នាំនេះបរិះនេះបានធ្វើឲ្យប្រែប្រួលអំណាចនិងឥទ្ធិពលរបស់រុស្ស៊ីយ៉ាងខ្លាំងរហូតដល់លោកខ្លាយជាបរិះផ្ដាច់ការតែមួយគត់នៅវិមានក្រំឡាំងដែលទទួលមរតកជាប្រធានាធិបតីរបស់សហព័ន្ធរុស្ស៊ីនេះតាមរយៈការបោះឆ្នោតខ្លាំងខ្លាយដែលអ្នកសង្កេតការណ៍ហៅថាការបោះឆ្នោតដើម្បីតែបង្ក្រប់កិច្ចតែប៉ុណ្ណោះគឺការពិតប្រព័ន្ធបោះឆ្នោតរបស់ប្រទេសមហាអំណាចនេះវានៅក្រោមអំណាចរបស់លោកពូទីនទាំងស្រុងនៅពេលដែលលោកពូទីនចូលកាន់តំណែងជំនួសលោកបូរីយ៉ាស៊ីនឆ្នាំ1991គឺនៅឆ្នាំ2008បរិះនេះបានសារល្បងនាំទ័ពរុស្ស៊ីចូលទៅយកទឹកដីមួយផ្នែកនៃប្រទេសចកជាគឺបានមកដល់បច្ចុប្បន្ននេះមិនតែប៉ុណ្ណោះលោកព្យាយាមរុញឲ្យមេដឹកនាំអ៊ុយក្រែនម្នាក់ដែលជាអាយ៉ងរបស់ខ្លួនគឺលោក Viktor Yanukovych ចុះហត្ថលេខាប្រគល់ទឹកដីតំបន់គ្រីមៀមកឲ្យរុស្ស៊ីនៅក្រោមរូបភាពនៃការបោះឆ្នោតប្រជាមតិផ្ដាច់ខ្លួននៅគណៈដែលតំបន់នោះជនជាតិរុស្ស៊ីរស់នៅតាំងពីសម័យសាភៀបសូវៀតមកនោះអន្តរការនៃសង្គ្រាមរយៈពេល10ខែមកនេះមហាអំណាចរុស្ស៊ីនិងអ៊ុយក្រែនបានបើកទ្វារដើម្បីចរចាជាមួយគ្នាចំនួន5លើកមកហើយប៉ុន្តែការចរចាបានត្រឹមតែចរចាតែប៉ុណ្ណោះនៅពេលដែលរុស្ស៊ី
ពេលនោះមានព្រៀបជាងអ៊ុយក្រែនបានដាក់លក្ខខណ្ឌឲ្យអ៊ុយក្រែនទម្លាក់អាវុធចុះហើយចុះចាញ់មុននឹងរុស្ស៊ីប្រគល់សន្តិភាពឲ្យនោះដល់ដំណាក់កាលចុងក្រោយបំផុតនៅអំឡុង4ខែចុងក្រោយនេះរុស្ស៊ីនិងអ៊ុយក្រែនលែងបានចរចាជាមួយគ្នាព្រោះតែពេលនេះអ៊ុយក្រែនឈប់ទទួលយកការចរចាទាំងអស់ព្រោះការចរចាទាំងឡាយគឺស្ថិតនៅក្រមបន្ទាត់គូសវាសរបស់វិមានក្រំឡាំងគឺទៅពំរួចនោះទីប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelensky ថ្លែងថាការចរចាជាមួយនឹងទីក្រុង Moscow វាគ្រាន់តែជារូបភាពដែលទីក្រុង Moscow អបអនឡាយសង្គ្រាមតែប៉ុណ្ណោះហើយឥឡូវនេះលោក Zelensky ថ្លែងថាការចរចាអាចធ្វើទៅបានដោយរុស្ស៊ីត្រូវទទួលលក្ខខណ្ឌរបស់អ៊ុយក្រែនលក្ខខណ្ឌរបស់អ៊ុយក្រែនគឺត្រូវតែដកកងទ័ពរុស្ស៊ីចេញពីទឹកដីអ៊ុយក្រែនទាំងអស់លក្ខខណ្ឌត្រូវតែប្រគល់សងជំងឺចិត្តក្នុងការដែលរុស្ស៊ីបំផ្លិចបំផ្លាញហេដ្ឋារចនាសម្ព័ន្ធសមិទ្ធផលរបស់អ៊ុយក្រែនទាំងអស់លក្ខខណ្ឌត្រូវតែទទួលយកនៅបាត់ឧក្រិដ្ឋកម្មសង្គ្រាមប្រឆាំងមនុស្សជាតិដែលប្រព្រឹត្តដោយកងទ័ពរុស្ស៊ីប៉ុន្តែចុងក្រោយនេះអ្វីដែលលោក Volodymyr Zelensky ថ្លែងនៅក្នុងបទសម្ភាសន៍ហើយស្រង់មកចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នោះលោកបានផ្ដាំផ្ញើទៅកាន់វិមានក្រំឡាំងថាការចរចាមិនអាចទៅរួចនោះទីបន្ថែមលើនេះលោកព្រមានថាការចរចាអាចប្រព្រឹត្តទៅបានគឺគ្មានលោក Putin នោះទេនៅរបបវិមានក្រំឡាំងដល់ដំណាក់កាលចុងក្រោយនេះលោកប្រាប់ថាការបិទបញ្ចប់សង្គ្រាមទៅបានគឺលុត្រាតែលោកពូទីនទទួលមរណភាពសូម្បីតែពាក្យថារបបលោកពូទីនត្រូវបានផ្ដួលរំលំដោយរដ្ឋប្រហារក៏លោក Zelensky មិនបានថ្លែងនោះដែរលោកនៅតែប្រាប់នៅក្នុងបទសម្ភាសន៍នោះថាលុត្រាតែលោកពូទីនបាត់បង់ជីវិតលើពិភពផែនដីនេះថ្មីៗនេះសារព័ត៌មាន Erazi Renews បានចុះផ្សាយនៅសម្រងនៃការធ្វើវិភាគមួយរបស់អ្នកវិភាគជើងចាស់គឺលោក Abbas Gajamau បាននិយាយថាលោកជឿជាក់ថានៅដំណាក់កាលចុងក្រោយនេះរដ្ឋការរបស់ប្រធានាធិបតីរុស្ស៊ី Vladimir Putin កំពុងតែខ្វល់អំពីថាតើត្រូវបញ្ចប់អំណាចរបស់លោក Putin ដោយរបៀបណាហើយត្រូវជួយលោក Putin ដោយរបៀបណាបើរុស្ស៊ីធ្លាក់នៅក្នុងចំណុចមួយនៃការចាញ់សង្គ្រាមនៅលើទឹកដីអ៊ុយក្រែនអ្នកធ្វើអត្ថាធិប្បាយដល់3រូបនេះឲ្យទូរទស្សន៍នៃប្រទេសរុស្ស៊ីដែលកន្លងមកជាមនុស្សស្និទ្ធនិងវិមានក្រំឡាំងផុកដែរលោកបានថ្លែងថាលោកបានទទួលពីប្រភពមិត្តភ័ក្តិរបស់លោកពីវិមានក្រំឡាំងដែលថាអ្នកនយោបាយកម្ពុជានៅក្នុងវិមានក្រំឡាំងកំពុងតែពិភាក្សាគ្នាថាតើត្រូវដកហូតអំណាចលោកពូទីនដោយរបៀបណាហើយត្រូវជួយលោកពូទីនដល់របៀបណាបើចាញ់សង្គ្រាមនៅលើទឹកដីអ៊ុយក្រែនអ្នកខ្លះថាត្រូវបញ្ជូនលោកពូទីននិងគ្រួសាររបស់លោកពូទីនទៅនៅប្រទេសចិនអ្នកខ្លះថាបញ្ជូនលោកពូទីនទៅនៅប្រទេសវេណេស៊ូឡាឬប្រទេសគុយបាឬក៏ប្រទេសអ៊ីរ៉ង់ហើយអ្នកខ្លះទៀតថាគេអាចបញ្ជូនពូទីនទៅនៅប្រទេសណាមួយនៃទ្វីបអាហ្វ្រិកប៉ុន្តែអ្នកវិភាគរូបនេះព្រមានថាលោកពូទីននឹងមិនអាចរស់នៅក្រៅប្រទេសបាននោះទីគឺលោកប្រឈមមុខនឹងការតាមធ្វើឃាតនិងតាមចាប់ខ្លួនដោយប៉ូលីសអន្តរជាតិសហការជាមួយនឹង CAR របស់អាមេរិកព្រោះលោកពូទីនចាញ់សង្គ្រាមលោក Gajavsbos បានវិភាគទៀតថាបើលោកពូទីនចាញ់សង្គ្រាមគឺវាមានក្រំឡាំងដួលរលំរបបលោកពូទីនហើយលោកពូទីនមិនអាចមានកិត្តិយសជាមេដឹកនាំកម្ពុជាវាមានក្រំឡាំងទៀតនោះទីគឺលោកប្រថុយនឹងធ្វើអតិឃាតនយោបាយរបស់ខ្លួនជាមួយនឹងការបញ្ចប់ជីវិតរបស់ខ្លួនក៏ថាបាន